ទសនាគជនជាទីគោរពនៅថ្ងៃអាទិត្យទី23ខែមករាឆ្នាំ2022នេះក្រសួងសុខាភិបាលវៀតណាមបានប្រកាសពីការរកឃើញករណីឆ្លងកូវីដ19ថ្មីថ្មីចំនួនជាង14500ករណីក្នុងនោះទីក្រុងហាណូយជិត3000ករណីខណៈអ្នកជំងឺ123នាក់បានបាត់បង់ជីវិតការប្រកាសครั้งលើនេះគឺត្រូវបានចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានវៀតណាមញូស ក្រសួងសុខាភិបាលវៀតណាមនៅថ្ងៃអាទិត្យបានប្រកាសរើឃើញករណីឆ្លងជំងឺកូវីដ -19 ថ្មីៗចំនួន14978ករណីបន្ថែមទៀតនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបាទតាមការជំរុញផ្សាយដោយទីភ្នាក់ងារសាព័ត៌មានវៀតណាមយូនៅយប់ថ្ងៃទី23ខែមករាឆ្នាំ2022រដ្ឋធានីហាណូយដែលបច្ចុប្បន្នកំពុងប្រែក្លាយជាចំណុចចំណុចគណ្ដាលក្នុងការផ្ទុះរីករាលដាលនៃជំងឺនេះបានរ៉ាប់រងសម្រាប់ករណីឆ្លងថ្មី នៅក្នុងថ្ងៃនេះគឺមានចំនួន2967ករណីខណៈទីក្រុងហូជីមិញបានរាយការណ៍ចំនួន138ករណីចំណែកខេត្តដែលមានករណីឆ្លងច្រើនដែរនោះគឺរួមមាន ខេតដាណាងមានចំនួន984ករណីខេតហៃហ្វុងមានចំនួន764ករណីនិងខេតហុងយៀនមានចំនួន629ករណីនៅក្នុងរបាយការណ៍ដដែលនេះក្រសួងសុខាភិបាលវៀតណាមក៏បានប្រកាសពីករណីអ្នកស្លាប់ថ្មី ដោយសារតែជំងឺកូវីដ -19 គឺមានចំនួន123អ្នកបញ្តាមទៀតផងដែរសរុបមកវិញកិត្តិត្រឹមយប់ថ្ងៃទី23ខែមករាឆ្នាំ2022វៀតណាមមានកើតណីឆ្លងជំងឺកូវីដ -19 សរុបនៅទូទាំងប្រទេសចំនួន2លាន14422អ្នកនៅក្នុងនោះអ្នកជាសះស្បើយឡើងវិញមានចំនួន1លាន84549អ្នក ចំណែកអ្នកស្លាប់សរុបមានចំនួន36516នាក់បុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដល់ជីវិតរីករាយនិងជោគជ័យនៅទីនេះ